ខ្ញុំមិនមែនថានេះទេខ្ញុំជំនាញជាងស្រីប៉ុន្តែយូរម្ដងដល់ចឹងនេះស្រីបើកបើហឺនពេកយ៉ាងអ្នកជំនាញគេមិនអ្នកហៅបើកអ្នកបើហឺនណាណាស្រីរៀងបើហឺនបើកឡានគេស្ទាត់បាទគេស្ទាត់តែពេលខ្លះក៏ប្រមាទអេអាហ្នឹងយកចាំតែតែយើងកាន់រងថ្ងៃទៅយើងថ្នាក់ចឹងបត់បែនឲ្យ flexible លឿនតិចកុំឲ្យអាងប្រាំងណាអេចឹងឲ្យ flexible យើងលឿនកុំឲ្យអាងប្រាំងស៊ីការងារធ្ងន់ទៀតហើយខ្ញុំតកែលូអត់ប្រដាក់ទេខ្ញុំបើសិនតែប្រដាក់ឲ្យភ្ញៀវខ្វះម៉ោយតិចទេបងខ្ញុំនិយាយមែនណាអំបាច់ចាំនេះក៏ខ្ញុំអត់ខ្វល់ដែរអំបាច់ចាំមានម៉ោយក្រុមហ៊ុនតកែនេះអស់ប្រហែលបងខ្ញុំមិនខ្វល់ដែរបើមានបោកឲ្យភ្ញៀវប្រដាក់ហ្នឹងណាបានណាប្រហែលណាអត់ឲ្យភ្ញៀវប្រដាក់ហត់ទៅធ្វើការធ្ងន់ហ្នឹងណាធ្វើការធ្ងន់ណាស់ខ្ញុំប្រាប់ទៅងរ៉ាឲ្យមកដូចសំអញ្ញដាច់គេប្រដាច់យើងបាត់ហើយហ្នឹងអ្ហ៎មិនសមមិនយ៉ាងហើយដែរក៏បានបងអូ3 4ខែទៀតក៏100តោនអាហ្នឹងជាបានបន្ថែម1ខែគឺ20 30តោក៏គ្រាន់បានដែរបងមិនចឹងហ្នឹងអាហ្នឹងចាំក្រុមហ៊ុនបើគាត់ឡើយនេះហើយឡើយប្រដាក់ហើយគាត់អត់ប្រដាក់ទេអញ្ចឹងយើងធ្វើការធ្ងន់បន្តិចប៉ុន្តែវាអត់ហានិភ័យទេអញ្ចឹងណាអត់ហានិភ័យហ្នឹងត្រូវទេហ៎ធ្វើការអត់ប្រដាក់អត់credit អត់អីបានភ្ញៀវតិចប៉ុន្តែវាអត់ហានិភ័យអញ្ចឹងមិនដល់ពេលបានភ្ញៀវច្រើនហើយដៃក៏បាត់លុយក៏អត់បានណាអាហ្នឹងជាបញ្ហាជាគ្រោះថ្នាក់ធំហានិភ័យអញ្ចឹងពេលខ្លះស្ដាប់តកែទៅត្រូវទេណាហ្នឹងហើយឥឡូវយើងមកដល់វត្តក្មួយហើយបាទមកដល់អាគារយើងហើយច្រើនបងប្អូនឲ្យត្រូវការជួលអอฟិសកាយាល័យឥឡូវមកទៅខ្ញុំចាញ់វិញឥឡូវហើយបងប្អូនត្រូវការជួលកាយាល័យអីបាទព្រីមួយក៏ជួលបើករេស្តារ៉ង់បើអីផ្សេងផ្សេងមានបាយជាមិនបើក្រុមហ៊ុនបើអីផ្សេងផ្សេងបងប្អូនអាចមកជាតួមកអាគេ MK Tower បាននៅសង្កាត់ខ្មួយខណ្ឌសែនសុខរាជធានីភ្នំពេញបាទយើងមានចាប់ពីជាន់ទល់ដីទៅរហូតដល់ជាន់ទី11បាទហើយយើងមកដល់អាគេយើងបាទអូខេចំណតឡានធំទៅលឿនបាទនេះយើងកាហ្វេយើងអត់ទាន់អស់ទេបាទនេះឯងឲ្យអ្នកញ៉ាំកាហ្វេញ៉ាំនោះឡានទៅមកដែរហេតាយើងOkay, let's go. ចាញ់ញ៉ាំបាយតិចតិចអីណាអូកានេះឡានច្រើននេះឡានមកញ៉ាំអាហារនៅភូនីឋានភូនីឋានយើងនៅសង្កាត់ខ្មួយខណ្ឌសែនសុខរាជធានីភ្នំពេញបាទមានប្រភេទសាច់អាំងប្រភេទបាយប្រភេទអីយ៉ាងណាបងប្អូននេះបាទជាប់វត្តខ្មួយបាទនេះឡានភ្ញៀវគាត់មកញ៉ាំអាហារនៅរេស្តូរ៉ង់ MK Tower ហ្នឹងបាទឡានភ្ញៀវតែខាងក្នុងហ្នឹងមានកាហ្វេដែរបងប្អូននេះកាហ្វេជុំវត្តយើងហ្នឹងបាទមានកាហ្វេនៅខាងក្នុងហ្នឹងហ្មងហាងកាហ្វេ
nè salon dương quay nhâm cà phê yeah tôi cà phê lại nè xanh lấy nhâm bay mới xanh.